ដូចម្តេចទៅដែលហៅថាបរិវារស័ព្ទកម្មបត្តិកម្មបត្តិគឺជានាមដែលរងអំពើពីកិរិយាសព្ទឬក៏កន្សោមកិរិយារីឯបរិវារស័ព្ទអឺឬគឺជាបរិវារស័ព្ទកម្មបត្តិគេប្រើបរិវារស័ព្ទនេះនៅខាងក្រោយនាមដើម្បីបញ្ជាក់ថានាមនោះជាកម្មបត្តិនៃប្រយោគនាមទាំងឡាយណាដែលបញ្ចប់ដោយស្រៈគេប្រើវាជាមួយនឹងឬហើយនាមទាំងឡាយណាដែលបញ្ចប់ដោយព្យញ្ជនៈគេប្រើវាជាមួយនឹងអ៊ឹលចំណាំអ៊ឺឬភាគច្រើនគេប្រើតែជាមួយនឹងកិរិយាសព្ទសកម្មតែប៉ុណ្ណោះទីហោនាមដែលបញ្ចប់ដោយស្រៈ 영화를 봐요. 영화를 봐요. 친구를 만나요. 친구를 만나요. រីឯនាមដែលបញ្ចប់ដោយព្យញ្ជនៈ 신문을 봐요. 신문을 봐요. 선생님을 만나요. 선생님을 만나요. ឧទាហរណ៍ 책을 읽습니다. 책을 읽습니다. 선생님이 한국말을 가르칩니다. 선생님이 한국말을 가르칩니다. 어머니가 음식을 만듭니다. 어머니가 음식을 만듭니다. 친구가 피아노를 칩니다. 친구가 피아노를 칩니다. ជួយ follow ម្នាក់មួយផងហើយជួបគ្នានៅវីដេអូក្រោយទៀត។